បាទមានមនុស្ស4ប្រភេទដែលរស់នៅឬក៏ធ្វើការឬក៏គាត់រស់ស៊ីក៏ដោយគឺគាត់មិនសូវជាមានឱកាសនៅក្នុងការរីកចម្រើនឡើយខ្ញុំចង់លើកឡើងមនុស្ស4ប្រភេទហ្នឹងដើម្បីឲ្យពួកយើងទាំងអស់គ្នានាំគ្នាពិចារណាមើលពីដើមចមដែលហេតុអីបានជាមនុស្សដែលស្ថិតនៅក្នុងចំណោម4ប្រភេទហ្នឹងគឺពួកគាត់គឺខ្វះការរីកចម្រើនបានន័យថារស់ដើម្បីទៅរស់ណាមិនឃើញអ្វីជាការផ្លាស់ប្ដូរធំទេអញ្ចឹងមនុស្សប្រភេទទី1គឺជាមនុស្សប្រភេទដែលខ្វះមហិច្ឆតាដូចនៅក្នុងវីដេអូដែលខ្ញុំធ្លាប់ធ្វើពីមុនមកហើយថាក្តីសម័យវាគឺជាគោលដៅនៃជីវិតអញ្ចឹងអ្នកដែលមានមហិច្ឆតាភាគច្រើនគឺពួកគាត់មានក្តីសម័យធំមានក្តីសម័យច្បាស់ហើយគាត់ដាក់គោលដៅខ្លួនឯងច្បាស់នៅក្នុងមួយឆ្នាំតើគាត់ត្រូវធ្វើអីខ្លះនៅក្នុងរយៈពេល10ឆ្នាំគាត់ត្រូវធ្វើអីខ្លះនៅក្នុងរយៈពេល1ខែគាត់ត្រូវធ្វើអីខ្លះរហូតដល់ថាថ្ងៃហ្នឹងតើការងារដែលចាំបាច់បំផុតដែលគាត់ត្រូវធ្វើហ្នឹងគឺអីគេដើម្បីឲ្យគាត់អាចសម្រេចនៅមហិច្ឆតារបស់ពួកគាត់បានអីហើយអ្នកដែលខ្វះមហិច្ឆតាគឺពួកគាត់ត្រូវនៅអត់ដឹងថាធ្វើអីទេរស់នៅអត់ដឹងថាធ្វើអីធ្វើការក៏អត់ដឹងថាធ្វើអីដែរធ្វើការមានទូនាទីហើយប៉ុន្តែមិនដឹងថាតើការងារដែលគាត់ត្រូវធ្វើនឹងវាសម្រេចបានអីខ្លះទៅដល់ក្រុមហ៊ុនវាសម្រេចអីបានអីខ្លះទៅដល់ខ្លួនគាត់គឺគាត់អត់ដឹងទេអញ្ចឹងអ្នកដែលខ្វះមហិច្ឆតាគឺគាត់ខ្វះគោលដៅហើយនៅពេលដែលយើងខ្វះគោលដៅហើយអត់ដឹងថាតើយើងត្រូវទៅណាហើយដល់ពេលអញ្ចឹងគឺយើងខាតពេលច្រើនអញ្ចឹងណាទី2គឺជាមនុស្សដែលចូលចិត្តអួតហើយអួតទាំងខ្លួននៅល្ងង់បាទនឹងមនុស្សប្រភេទហ្នឹងគឺខ្វះការរីចម្រើនហើយដោយសារហេតុអីដោយសារតែគាត់នៅខំអួតប៉ុន្តែគាត់នៅល្ងង់គាត់នៅអត់ទាន់ពូកែខ្លួនគាត់នៅអត់ទាន់ពូកែតែពេលតែគាត់អួតហ្នឹងគឺគាត់បាត់ឱកាសមួយនៅក្នុងការរៀនពីអ្នកដទៃហើយមិនអត់អញ្ចឹងបានថាភាគច្រើនប្រសិនបើយើងអួតមុននឹងអួតគឺយើងត្រូវធ្វើសិនប៉ុន្តែភាគច្រើនមនុស្សដែលគាត់ធ្វើហើយគឺគាត់អត់សូវដែរអួតទេអ្នកដែលអួតគឺភាគច្រើនមនុស្សដែលប្រហោងក្នុងអញ្ចឹងនៅពេលដែលយើងអួតទៅជួបគេនិយាយអួតជួបគេនិយាយអួតអញ្ចឹងណានៅពេលហ្នឹងគឺពួកយើងអត់បានរៀនអ្វីចេញមកពីការតំណាក់តំណងមួយមនុស្សទេដល់ពេលអញ្ចឹងយើងបាត់ឱកាសនៅក្នុងការរៀនបាត់ឱកាសនៅក្នុងការរៀនគឺយើងបាត់ឱកាសនៅក្នុងការរីកចម្រើនមនុស្សប្រភេទទី3គឺជាមនុស្សដែលចូលចិត្តតែសរសើរអត់ចូលចិត្តស្ដាប់ការរិះគន់ណាបាទមនុស្សប្រភេទហ្នឹងក៏អត់រីចម្រើនដែរដោយសារហេតុអីគឺការរីចម្រើនវាចេញពីការរិះគន់វាមិនមែនចេញពីការសរសើរទេមនុស្សដែលប៉កែគឺពួកគាត់អត់សូវចូលចិត្តការសរសើរប៉ុន្មានទេគាត់ចេះសរសើរខ្លួនឯងក៏អត់ចាំបាច់ឲ្យអ្នកដទៃមកសរសើរគាត់ទេហើយអ្វីដែលគាត់ចង់បានមែនទែនស្ដាប់ពីអ្នកដទៃគឺការរិះគន់ពួកឯងការរិះគន់វាមានតម្លៃសម្រាប់ពួកគាត់ការរិះគន់វាធ្វើឲ្យគាត់ដឹងថាខ្លួនឯងហ្នឹងមានតែខ្សោយត្រង់ណាហ៎តែពេលយើងដឹងថាខ្លួនឯងនៅខ្សោយត្រង់ណាយើងចាប់ដើមកែត្រង់ហ្នឹងហើយបើយើងជួបតែមនុស្សតសើលើកតែជើងយើងលើកយូរយូរទៅយើងអត់ដឹងថាតើយើងវាប្រកែត្រង់ណានៅខ្វះខាតត្រង់ណាទេអញ្ចឹងយើងរស់ស៊ីក៏ដោយនៅពេលដែលគេរិះគន់ថាអូខេ
អាជីវកម្មយើងវាអញ្ចេះវាអញ្ចេះវាចុះយើងយកវាយកមកពិចារណាស្ដាប់អាការឌីគុណផងគេហ្នឹងយកវាយកមកពិចារណាហើយយើងធ្វើការអភិវឌ្ឍខ្លួនឯងណាហើយចុងក្រោយមនុស្សប្រភេទទី4ដែលគ្មានឱកាសនៅក្នុងការរីចម្រើនទេគឺជាមនុស្សដែលចូលចិត្តរាប់អានតែមនុស្សខ្ជិលបាទនិយាយរួមគាត់ចូលចិត្តរាប់អានតែមនុស្សណាដែលខ្សោយខ្សោយជាងខ្លួនណាហើយថាពេលមនុស្សតែប្រកែប្រកែឬក៏អ្នកដែលមានជាងខ្លួនគឺគាត់អត់ចូលចិត្តទេគាត់អត់ទៅចិត្តម្នាក់ហ្នឹងទេថាពេលអញ្ចឹងទៅគឺគាត់ខ្វះការរីចម្រើនពួកឯងនៅក្នុងការយើងរាប់អានគ្នានៅក្នុងការទំនាក់ទំនងគឺយើងរៀនពីមនុស្សនៅជុំវិញយើងអញ្ចឹងបើយើងចូលចិត្តតែមនុស្សខ្ជិលវាទៅជាខ្ជិលទៅតាមហ្នឹងហើយតទៅពេលយើងខ្ជិលតាមមនុស្សខ្ជិលគឺអត់មានឱកាសនៅក្នុងការផ្លាស់ប្ដូរខ្លួនឯងទេអញ្ចឹងសង្ឃឹមថាទាំងអស់គ្នានឹងជាមនុស្ស4ប្រភេទហ្នឹងកុំធ្វើជាមនុស្ស4ប្រភេទហ្នឹងហើយប្រសិនបើដឹងថាខ្លួនឯងស្ថិតនៅក្នុងប្រភេទមួយណាហើយនឹងនាំគ្នាកែប្រែខ្លួនឯងបើខ្វះមហិច្ឆតាទៅរៀនបកើតមហិច្ឆតាបើរៀងអំនួតទេត្រូវបន្ថយអំនួតតិចទៅប្រសិនបើយើងមិនចូលចិត្តការរិះគន់ទេអត់ស្ដាប់ការរិះគន់អត់បានទេទៅរៀនបើកបេះដូងខ្លួនឯងស្ដាប់គេខ្លះប្រសិនបើយើងមិនចូលចិត្តមនុស្សដែលប្រកែជាងយើងទេយើងត្រូវតែរៀនបើកបេះដូងបើកចិត្តតែដើម្បីទទួលមនុស្សដែលប្រកែជាងយើងហ្នឹងមកនៅចិត្តខ្លួនយើងណា